តងទៅនឹងថាតើអ្វីទៅជាការថែទាំក្រោយសម្រាប់ចាចាការថែទាំក្រោយសម្រាប់គឺជាការថែទាំមួយដែលត្រូវការឲ្យអ្នកម្ដាយគ្រប់រូបត្រូវមានការយល់ដឹងពាក់ព័ន្ធជាមួយនឹងកត្តាមួយចំនួនដូចជាកត្តាចំណីអាហារដែលគាត់ត្រូវទទួលទានដូចជាបរិមាណទឹកដែលគាត់ត្រូវពិសាជាប្រចាំដើម្បីឲ្យមានតុល្យភាពទឹកនៅក្នុងខ្លួនឲ្យបានគ្រប់គ្រាន់ជាទូទៅគឺញ៉ាំចន្លោះពី1លីត្រកន្លះទៅ2លីត្រក្នុងមួយថ្ងៃចាត្រូវមានញ៉ាំទឹកដោះគោជាប្រចាំក៏ដូចជាត្រូវមានអនាម័យខ្លួនប្រាណក៏ដូចជាធ្មេញសម្អាតអនាម័យធ្មេញផងដែរចាតាក់ទងជាមួយនឹងចំណុចមួយទៀតគឺសម្រាប់ឲ្យបានគ្រប់គ្រាន់គឺចន្លោះពី6ទៅ8ម៉ោងក្នុងមួយថ្ងៃត្រូវមានស្វែងយល់អំពីសញ្ញាមួយចំនួនដែលអាចពាក់ព័ន្ធជាមួយនឹងជំងឺផ្លូវចិត្តឬក៏ជំងឺបាក់ទឹកចិត្តក្រោយសម្រាប់ផងដែរចា៎ជាពិសេសនោះគឺត្រូវតែធ្វើការត្រឡប់ទៅជួបពេទ្យវិញដើម្បីធ្វើការពិនិត្យសុខភាពឡើងវិញពេលក្រោយសម្រាប់បានមួយខែកន្លះចា៎អរគុណច្រើនលោកស្រីវិជ្ជាបណ្ឌិតមួយសំណួរទៀតដែរតកតងទៅនឹងបន្ទាប់ពីសម្រាលរួចថាតើស្ត្រីជួបប្រទះនៅអាការៈអ្វីខ្លះដែរលោកស្រីចា៎ចា៎ពេលក្រោយសម្រាលយើងអាចបែងចែកជា2គឺក្រោយសម្រាលដោយធម្មជាតិក៏ដោយការសម្រាលដោយវះកាត់អញ្ចឹងបើយើងសម្ដែងនៅលើក្រោយសម្រាលដោយធម្មជាតិគាត់អាចមានអាការៈមួយចំនួនដូចជាគាត់មានធ្លាក់ឈាមគឺជាឈាមដូចជាចំនួនកំណត់ទៅនឹងបរិមាណរបស់ធៀបទៅនឹងរដូវគឺមានចំនួនប្រហែលគ្នាហើយនឹងវាមានធ្លាក់ច្រើននៅថ្ងៃទី1និងថ្ងៃទី2បន្ទាប់មកវានឹងមានការថយចុះបន្តិចម្ដងបន្តិចម្ដងរហូតរយៈពេលអាចចន្លោះពី3ទៅ4សប្ដាហ៍ចាមានសញ្ញាផ្សេងទៀតតាក់ទងជាមួយនឹងការឡើងដោះសម្រាប់ស្ត្រីដែលអាចនឹងមានការឡើងតឹងដោះមានចេញទឹកដោះហ្នឹងក្នុងកំឡុងពេលចន្លោះពី1ថ្ងៃទៅ3ថ្ងៃក្រោយសម្រាប់ចាហើយនឹងមានឈឺក្បាលវិលមុខបន្តិចបន្តួចក្រោយពីគេគាត់បានប្រឹងប្រែងក្នុងការសម្រាលអស់រយៈពេលជាច្រើនម៉ោងឈឺពោះសម្រាលច្រើនម៉ោងហ្នឹងចាហើយមានអាចតាក់ទងជាមួយនឹងការពិបាកបត់ជើងធំខ្លះដោយសារតែក្នុងកន្លងពេលហ្នឹងវាមានបញ្ហាតាក់ទងជាមួយនឹងថ្នាំជាតិដែកដែលយើងឲ្យទៅដើម្បីបង្រ្គប់សារជាតិឈាមដែលគាត់បានបាត់បង់ហ្នឹងចាគាត់អាចមានអាការៈស្លេកស្លាំងមួយចំនួនហើយនឹងមានអាការៈតាក់ទងជាមួយនឹងផ្លូវចិត្តមួយចំនួនដូចជាឆាប់ឆាប់ឆាងឆាប់ខឹងធ្លាក់ទៅជាសង្កូតសង្កាត់អីជាដើមចាចាអញ្ចឹងឃើញថាអាការៈដែលស្ត្រីជួបប្រទះមានច្រើនមែនតើតកតងទៅនឹងបញ្ហាសុខភាពផ្ទាល់ខ្លួនរបស់គាត់ចាបន្តិចទៀតយើងនឹងសាកសួរលោកស្រីវិជ្ជាមន្តិនអំពីថាតើបើមានអាការៈអស់ទាំងនេះយើងគួរដោះស្រាយដោយវិធីណាចាអញ្ចឹងប្រិមិត្តយើងលោកអ្នកបើសិនជាមានមតិយោបល់ឬក៏សំណួរអីសូមចាប់ផ្ដើមទូរស័ព្ទចូលរួមក៏ដូចជាចូលរួមជាមតិយោបល់តាមទំព័រ Facebook Page របស់ VTV FM 102ចាតាមប្រព័ន្ធទូរស័ព្ទលោកអ្នកអាចទូរស័ព្ទមកកាន់កម្មវិធីយើងតាមលេខ012 527 102 015 720 102និង0978290102សុខភាពជារបស់អ្នកសូមកុំបំផ្លាញវាដោយសារតែអ្នកមានយោបល់ចម្ងល់សូមទូរស័ព្ទមកលេខ012 527 102 015 720 102និង0978820102នៅតាមទំព័រ Facebook មានសំណួរប្រិមិត្តយើងគាត់សួរថាក្រោយពេលសម្រាលជាទូទៅស្ត្រីគ្រប់រូបតែងតែមានអារម្មណ៍ឆេវឆាវថាតើពិតមែនដែរឬទេលោកស្រីចាំដឹកចាចាចំណុចមួយនេះគឺយើងឃើញថាយើងបានជួបប្រទះច្រើនជាមួយអ្នកម្ដាយដែលគាត់ក្រោយសម្រាលពីព្រោះពេលហ្នឹងគឺមានកត្តាមួយចំនួនចូលរួមតាក់ទងមួយជំងឺដែលអាចធ្វើឲ្យគាត់ប្រែប្រួលទៅជាឆេវឆាវបានហ្នឹងគឺគេហៅការប្រែប្រួលនៃរាងកាយក្នុងកំឡុងពេលដែលគាត់កំពុងតែពោពោះរួចជាស្រេចទៅហើយនោះក៏ដូចជាកង្វល់ទាំងឡាយតាក់ទងជាមួយនឹងការថែទាំទារកចាតាក់ទងជាមួយនឹងការអាហារូបត្ថម្ភមួយចំនួនចាហើយនឹងសំខាន់ជាងគេអ្នកខ្លះនោះគឺត្រូវបង្ខំចិត្តឈប់ពីការងារដែលខ្លួនស្រឡាញ់ក៏ដូចជាមុខរបរដែលខ្លួនកំពុងតែប្រកបរបររកស៊ីនឹងអញ្ចឹងនៅពេលណាដែលគាត់មើលថែទាំទារកជាពិសេសអ្នកដែលអាចថែទាំខ្លួនឯងផ្ទាល់ច្រើនម៉ោងក៏ដូចជាមិនមានមានអ្នកជួយខ្លះហ្នឹងគឺភាគច្រើនគឺគាត់អាចមានអាការៈឆាប់ខឹងមួម៉ៅឆេវឆាវទាំងអស់ហ្នឹងដែរចាចាអានេះអាចបដោតទៅលើយើងប្រើពាក្យថាជំងឺបាក់ទឹកចិត្តដែរទេអាហ្នឹងឬក៏វាបែងចែកខុសគ្នាលោកស្រីវិជ្ជាបណ្ឌិតចា
ចា៎នៅក្នុងជំងឺផ្លូវចិត្តមួយចំនួនតាក់ទងមួយនឹងក្រោយសម្រាគឺមានប្រភេទរបស់វាមានប្រភេទការគេហៅជំងឺធ្លាក់ទឹកចិត្តប្រភេទដែលមានសញ្ញាផ្សេងជំងឺតាក់ទងមួយជំងឺដែលខឹងឆេវឆាវហ្នឹងក៏មានជំងឺផ្សេងមួយទៀតហើយក៏ដូចជាជំងឺតាក់ទងជាមួយនឹងគេហៅថប់បារម្ភឬក៏ anxiety ហ្នឹងជាប្រភេទជំងឺមួយផ្សេងទៀតចា៎ចា៎ចឹងមានន័យថាបែងចែកខុសគ្នាពីក្រៅពីសម្រាប់អាចគ្រាន់តែថាមានអារម្មណ៍ឆេវឆាវអីទេតែมันអាចឈានចូលទៅដល់ជំងឺបាក់ទឹកចិត្តនឹងទេចាបើសិនជាពីមួយថ្ងៃទៅមួយថ្ងៃសញ្ញាដែលកើតចេញមកតាក់ទងមួយជាមួយនឹងអារម្មណ៍តានតឹងតាក់ទងនឹងភាពមួម៉ៅឆេវឆាវក៏ដូចជាมันមានអ្នកដែលអាចយល់អំពីទឹកចិត្តគាត់ហ្នឹងហើយចេះតើពីមួយថ្ងៃទៅមួយថ្ងៃចឹងអាការៈហ្នឹងអាចធ្វើឲ្យគាត់ពិបាកទៅជាមានជំងឺផ្លូវចិត្តមួយចំនួនផងដែរចាចាលោកស្រីប្រចាំដិតមានប្រិមិត្តយើងសាកសួរតកតងនឹងក្រោយពេលសម្រាលថាតើហេតុអីក៏មានអារម្មណ៍ stress ថាតើយើងអាចព្យាបាលជំងឺនេះអារម្មណ៍ stress នឹងដោយរបៀបណាចាចាដូចខ្ញុំជម្រាបពីដំបូងខ្លះអញ្ចឹងគឺដោយសារតែមានកត្តាមួយចំនួននៅជុំវិញកំឡុងពេលដែលគាត់ពពោះក៏ដូចជាពេលសម្រាលហ្នឹងធ្វើឲ្យគាត់ហ្នឹងប្រែក្លាយទៅជាថប់អារម្មណ៍ទៅជា stress គិតច្រើនគេហៅសុញពេលខ្លះសុញគិតមិនចេញចាគេងក៏មិនគ្រប់គ្រាន់ចំណែកឯកតាមួយចំនួននោះក៏គាត់ត្រូវបានចាស់ចាស់គាត់ហាមឃាត់មិនឲ្យធ្វើនេះធ្វើនោះផ្សេងផ្សេងអញ្ចឹងណាបងហើយទាំងអស់ហ្នឹងយើងអាចធ្វើការព្យាបាលក៏ដូចជាកាត់បន្ថយការវិវត្តទៅជាជំងឺផ្លូវចិត្តបានគឺត្រូវមានការគ្រប់គ្រងពីក្រុមគ្រួសាររបស់គាត់ជាពិសេសគឺស្វាមីតែម្ដងចាមានតែការចូលរួមពីក្រុមគ្រួសារទេបែដែលអាចកាត់បន្ថយជំងឺ stress នឹងបានយើងអត់មានត្រូវការថ្នាំព្យាបាលអីញ៉ាំអីទេកម្រិតដំបូងគឺត្រូវតែទទួលការគាំពារថែទាំក៏ដូចជាយកទៅទុកដាក់ពីក្រុមគ្រួសារបើសិនជាមិនទទួលបានផលទេត្រូវតែនាំទៅជួបគ្រូពេទ្យឯកទេសខាងផ្នែកជំងឺផ្លូវចិត្តហើយចា៎អូចា៎អរគុណឥឡូវនេះខ្ញុំសូមអានសំណួរប្រិមិត្តយើងបន្តទៀតចា៎គាត់ថាក្រោយសម្រាលដោយវះកាត់តើប្រមាណខែទៅអាចជិះម៉ូតូដោយខ្លួនឯងបានចាជាទូទៅក្រោយសម្រាលដោយការវះកាត់ស្ត្រីគាត់អាចធ្វើការងារប្រកបមុខរបរជាធម្មតាវិញបានហ្នឹងគឺមួយខែក្រោយអញ្ចឹងគាត់អាចធ្វើអ្វីៗបានដូចពេលដែលមុនគាត់មានផ្ទៃពោះអញ្ចឹងចាដូចជាធ្វើការទៅធ្វើការធម្មតាឬក៏គាត់អាចទៅខាងក្រៅបានចាឬក៏ធ្វើដំណើរដូចជាជិះយន្តហោះជាហ្នឹងក៏គាត់អាចធ្វើបានដែរចាចាគាត់តែគេហាមគាត់ថាកុំឲ្យធ្ងន់អញ្ចឹងចាចាចាលើករបស់ធ្ងន់អីចឹងទៅចាដោយសារការវះកាត់អញ្ចឹងមិនគួរលើករបស់ធ្ងន់ពេកប៉ុន្តែជាងណាក៏ត្រឹមមួយខែឡើងគឺអ្វីៗត្រឡប់មកបានដូចដើមស្ទើរតែ 90% ចាអរគុណឥឡូវនេះខ្ញុំអានសំណួរប្រិមិត្តបន្តទៀតតើស្ត្រីក្រោយពេលសម្រាលប៉ុន្មានខែបានយកបុត្រមួយទៀតបានចាជាទូទៅតាមអង្គការសុខភាពពិភពលោកលោកក៏បានផ្ដល់អនុសាសន៍ដែរគឺចន្លោះពីកូនមួយទៅកូនមួយទៀតដែលយើងអាចថាយកដើម្បីឲ្យមានបន្ទាប់ពីយើងមានកូនហើយត្រូវគិតគូរយកបុត្រមួយទៀតហ្នឹងកម្រិតគ្នាគឺចន្លោះពី24ទៅ36ខែចា៎ដែលល្អស្ទាំងសុខភាពរបស់ម្ដាយក៏ដូចជាសុខភាពរបស់ទារកដែលបានកើតរួចមកហើយហ្នឹងចា៎ចា៎មានប្រិមិត្តយើងសួរមកទៀតប៉ុន្តែរៀងចាក់ឆ្ងាយពីប្រធានបទនៃការជជែកនៅពេលនេះបន្តិចប៉ុន្តែសូមលោកស្រីវិជ្ជាអឌិតជួយឆ្លើយតបគាត់ថាក្រោយពេលសម្រាលហើយហេតុអីចាសសំទោសថាការយូរហើយមិនមានកូនថាតើធ្វើដូចម្តេចត្រូវពិនិត្យអ្វីខ្លះដែរអ្នកគ្រូចាចាបើសិនជាគាត់ការហើយមិនមានបុត្រហ្នឹងជាទូទៅយើងដាក់និយមន័យហ្នឹងចូលជំងឺម្យ៉ាងគេហៅវិបត្តិមានគរចាអញ្ចឹងបើសិនជាគាត់ការហើយក្នុងរយៈពេលលើសពី1ឆ្នាំគាត់គេនៅត្រូវនឹងថ្ងៃដែលគាត់ធ្លាក់មេជីវិតបានត្រឹមត្រូវរដូវគាត់ក៏ទៀងទាត់ល្អគាត់ធ្វើព្យាយាមគេងឲ្យចំធ្លាក់មេជីវិតហើយកំឡុងពាក់កណ្ដាលខែនៃរដូវបំលស្រីហ្នឹងជារៀងរាល់ខែហើយនៅតែមិនមានបុត្រទៀតអាហ្នឹងគាត់តាក់ទងជាមួយនឹងវិបត្តិមានគរអញ្ចឹងសួរថាមូលហេតុអ្វីខ្លះតាក់ទងវិបត្តិមានគរមានច្រើនគឺកត្តាសំខាន់គឺតាក់ទងជាមួយនឹងខាងបរិះជាស្វាមីដែលមានមូលហេតុរហូតដល់30-40%អាចកត្តាមកពីម្ដាយផ្ទាល់មានប្រហែលជាខ្ទង់30%អាចកត្តាដៃគូសងខាងទាំងស្វាមីក៏ដូចជាភរិយានឹងគឺប្រហែលជាខ្ទង់20-30%ហើយនឹងមានកត្តាដែលមិនមានមូលហេតុអាចបកស្រាយបានច្បាស់លាស់នឹងគឺចន្លោះពីប្រហែលជាខ្ទង់10-20%ដែរចា៎ចាអរគុណនេះឆ្លើយតបនឹងសំណួរប្រិមិត្តយើងហើយបើសិនជាប្រិមិត្តយើងចង់ជ្រាបច្បាស់
ពីមូលហេតុអីអាចទំនាក់ទំនងទៅកាន់មន្ទីរពេទ្យអខីកោះពេជ្រចាមន្ទីរពេទ្យអខីកោះពេជ្រគឺយើងមានផ្ដល់សេវាទាំងអស់នេះចាអាចទំនាក់ទំនងទៅលេខ012 322 025ឬ086 999 528 ចាអាចណាត់ជួបពិភាក្សាជាមួយគ្រូពេទ្យចាឥឡូវនេះខ្ញុំសូមអានសំណួរប្រិមិត្តយើងបន្តទៀតថ្ងៃនេះដូចជារឿងស្អកកោចាប្រិមិត្តយើងសួរថាពេលដែលសម្រាលហើយតើការស្អំអំបិលល្អដែរឬទេហើយវាជួយអ្វីខ្លះតាក់ទងជាមួយនឹងការដុតអំបិលឬក៏ដុតថ្មដើម្បីសង្កត់លើពោះហ្នឹងជាទូទៅក្រុមគ្រូពេទ្យយើងខ្ញុំមិនធ្វើការលើកទឹកចិត្តឲ្យមានបញ្ហាមួយនេះទេគឺមិនឲ្យមានចំណុចមួយហ្នឹងទេចាការថែទាំរបៀបហ្នឹងទេដោយសារតែយើងឃើញសង្កេតឃើញថាម្ដាយមួយចំនួនរយៈពេលច្រើនឆ្នាំបន្ទាប់ពីគាត់ធ្វើអញ្ចឹងទៅគាត់ទៅជាមានសញ្ញាឈឺពោះចុកពោះអញ្ចឹងឬក៏គាត់ត្រូវវះកាត់កូនក្រោយឃើញថាមានភាពស្អិតស្បូនក៏ដូចជានៅលើស្បែកពោះរបស់គាត់ចាអញ្ចឹងអត់មានភាពចាំបាច់ដែលត្រូវធ្វើអញ្ចឹងហើយបើនិយាយពីគុណសម្បត្តិវិញអត់មានទេចាចាគុណសម្បត្តិគឺអត់តែម្ដងចាសំណួរបន្តទៀតថាមូលហេតុអ្វីបានជាបច្ចុប្បន្នពេទ្យហាមមិនឲ្យសង្កត់ថ្មឬស្អំអំបិលខុសពីចាស់បុរាណចានេះដូចជាការឆ្លើយរបស់លោកស្រីចាប់ដឹងមុននេះចាអាហ្នឹងខុសគឺដោយសារតែពេលដែលគាត់មានផ្ទៃពោះបន្ទាប់មកទៀតមានការពិបាកចាខុសហ្នឹងគឺដោយសារតែរបស់ដែលគាត់ដាក់សង្កត់ហ្នឹងវាមានធ្ងន់ចាវាធ្ងន់វាធ្វើឲ្យស្បូនដែលនៅពីក្រោមស្បែកពោះរបស់យើងហ្នឹងឬទៅណាអត់រួចទេចាអត់មានចលនាទៅណារួចទេរបស់ធ្ងន់ដាក់មួយមកអញ្ចឹងវាធ្វើឲ្យសត្វពគេហៅសត្វពស្បែកពោះចាសត្វពស្បែកពោះសាច់ដុំហ្នឹងគឺវាអាចជាប់ជាមួយនឹងស្បូនដែលនៅខាងក្នុងហ្នឹងចូលគ្នាចូលប្លង់តែមួយអញ្ចឹងវាធ្វើឲ្យមានការពិបាកសម្រាប់ការដែលគាត់មានកូនលើក្រោយត្រូវវាកាត់ឬក៏មានអាការៈដូចជាចុកពោះដែលរងមូលហេតុមិនឃើញមួយចំនួនដែរចាចាអាហ្នឹងវាដូចគ្នានឹងយើងចាស់ចាស់គាត់តែងតែឲ្យកូនស្រីដែលទើបសម្រាលឲ្យទៅអាំងភ្លើងអីដែរទេលោកស្រីចាចាដូចគ្នាខាងវិទ្យាសាស្ត្រយើងគឺមិនបានណែនាំឲ្យមានការអាំងភ្លើងការសកត់ថ្មការដុតអំបិលក៏ដូចជាផឹកស្រាចាហើយក៏តមអាហារសាច់មួយចំនួនហ្នឹងគឺមិនត្រឹមត្រូវទេចាចាទោះបីជាយើងឆ្លងទន្លេក៏ដោយណាចាទោះបីជាសម្រាប់ធម្មជាតិឬក៏សម្រាប់ដោយវាកាត់តែយើងមិនឲ្យមានធ្វើបញ្ហាទាំងអស់នេះដូចជាការណែនាំរបស់ចាស់ចាស់ពីដើមនេះដែរទេចាយើងនឹងទៅចែកបន្តទៀតឥឡូវនេះខ្ញុំអានសំណួរប្រិមិត្តយើងបន្តទៀតសិនមានច្រើនហ្នឹងឯនេះចាសម្រាប់ដោយការវាកាត់តើប៉ុន្មានថ្ងៃទើបធ្លាក់ឈាមអស់ចាចាជាទូទៅសម្រាប់ដោយធម្មជាតិក៏ដូចជាសម្រាប់ដោយការវាកាត់ការធ្លាក់ឈាមអាចធ្លាក់បរិមាណវាដូចឈាមរដូវពីច្រើនមកតិចពីមួយថ្ងៃទៅមួយថ្ងៃអាចធ្លាក់ក្នុងចន្លោះពី3ទៅ4សប្តាហ៍ក្រោយពីពេលសម្រាលចាចាពី3ទៅ4សប្តាហ៍ចាគាត់សួរបន្តទៀតដែរស្ត្រីសម្រាលកូនរួចគេថាបើញ៉ាំខុសអាចទាស់តើប្រទេចាទាស់ហ្នឹងភាគច្រើនគឺមិនឲ្យញ៉ាំអ្វីប្រទេផ្ដាស់មែនដែរឬទេចាចាដោយសារតែនៅក្នុងជាសាពេទ្យរបស់យើងពាក្យថាទាស់ហ្នឹងវាអត់មានទេចាអញ្ចឹងអាការៈដែលគាត់ធ្លាប់មកត្អូញត្អែប្រាប់ពួកយើងថាពួកគាត់អាចទាស់ហ្នឹងអត់ហ្នឹងតាមពួកខ្ញុំដែលជាគ្រូពេទ្យខាងផ្នែកសម្ពពនឹងធ្វើការកាត់សម្គាល់ទៅគឺគាត់តែងតែត្អូញត្អែតាក់ទងជាមួយនឹងសញ្ញាមួយចំនួនដូចជាមានគ្រុនក្តៅចាគាត់មានវល់មុខធីងធូងអាចឡើងរឹងធ្ងៀមចាអាចឡើងរឹងធ្ងៀមអាចមានធ្លាក់ឈាមធំខ្លាំងអញ្ចឹងសញ្ញាអស់ហ្នឹងតាមពិតទៅគឺតាក់ទងជាមួយនឹងការថែទាំក្រោយសម្រាលច្រើនជាងដែលមានលក្ខណៈមិនត្រឹមត្រូវមួយចំនួនហ្នឹងឬក៏គាត់ដោយសារគាត់មានបញ្ហាជំងឺមួយចំនួនដែលអាចបង្កទៅអញ្ចឹងពាក្យថាទាស់គឺអត់មាននៅក្នុងភាសាពេទ្យទេចាចាអូអញ្ចឹងចុះបើសិនជាគាត់មានអាការៈនឹងគាត់គួរធ្វើយ៉ាងម៉េចចាបើសិនជាគាត់មានអាការៈដូចខ្ញុំជម្រាបខាងលើគាត់ត្រូវតែទៅជួបគ្រូពេទ្យខាងផ្នែកសម្ភពដើម្បីឲ្យគាត់រកមូលហេតុឲ្យបានច្បាស់លាស់ថាតើមូលហេតុទាំងអស់ហ្នឹងពាក់ព័ន្ធនឹងជាមួយនឹងអ្វីខ្លះចាចាអរគុណប្រិមិត្តយើងបន្តសួរមកទៀតសម្រាប់រួចបើគាត់សួរថាអ្នកគ្រូក្រោយសម្រាប់ដោយការវះកាត់ថាតើប៉ុន្មានឆ្នាំអាចយកបុតបានចាហើយតើអាចសង្កត់តកបានដែរឬទេ
ចារយៈពេលជាទូទៅគឺយើងអនុញ្ញាតឲ្យយកបូតមួយទៀតគឺពី2ឆ្នាំឡើងទៅនិងបើសិនជាគាត់ចង់សម្រាលកូនក្រោយដោយធម្មជាតិអញ្ចឹងគាត់អាចទំនេរពោះ2ឆ្នាំសិនអញ្ចឹងគាត់ពេលដែលគាត់មានផ្ទៃពោះមួយទៀតអញ្ចឹងគាត់មានឱកាសដែលអាចសាកល្បងក្នុងការសម្រាលកូនក្រោយនឹងបានចាតែបើសិនជាគាត់មិនចង់ចាំទេត្រឹមមួយឆ្នាំឡើងអីក៏គាត់អាចចូលបានដែរចាតែត្រូវគួរតែត្រូវពិនិត្យជួបគ្រូពេទ្យឯកទេសខាងផ្នែកសម្ភ
Quát sưu sắm tất cả bàn đạp tê. Tê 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 tê